គាត់ថាបាញ់លើកទី1វាជួយឲ្យពងពុកមាត់ប្របងដោះយឺតជាងមុនអញ្ចឹងណាកាត់បន្ថយបានទៅ20ទៅ30%ហើយរោមដែលដោះក្រោយមកសរសៃវាទូទូបងសរសៃវាទូទូឆ្មាឆ្មាហើយរោមដោះចេញមកផុយផុយតែពុកមាត់បងឯងអត់ដូចជាអត់សូវច្រើនអញ្ចឹងដែរបាញ់ វាអត់គៀកគៀកគ្នាវាអត់ បើបើមួយ ខ្ញុំដក ហ្នឹង បើទុកក្រាស់ គាត់ដកឈឺបង ឈឺអូ ឈឺ 2ម៉ោងអីបានហើយ ចឹងបាញ់លេសើធំបាន តែខ្លះដកទឹកភ្នែកដែរ ហើយបន្ទាប់ពីបាញ់ហ្នឹងហើយបងកុំដកទៀតតើបងបាទបើសិនជាបងធំអត់បានជាមួយនឹងពុកមាត់បងអាចកោបានប៉ុន្តែកោតែម្ដងបានដែរ ខ្ញុំមិនដែលកោទេ បាទអញ្ចឹងចាប់ពេលបាញ់ laser ទៅបងបាច់ដកទៀតទេ បាទ ដោយសារតែ laser ហ្នឹងទួនាទីក៏វាចូលទៅដល់កម្លោចអាកពីងពងបបងហ្នឹងខាងក្នុងហ្នឹង បាទ ពេលអញ្ចឹងទៅបើសិនជាបងដកឬទៅអាដោះមកក្រោយវិញអញ្ចឹងទុកពេញវាអូខេបង តែច្រឡំដកអត់អីទេ អត់អីទេបងគាត់ថាបើសិនជាបងដកខ្លាចអាឬដែលវាដោះមកក្រោយក្រោយទៀតវាបាក់បើសិនជានេះយើងបាញ់មួយសាអញ្ចឹងទៅកុំឲ្យវាមានដោះមុនក្រោយ